អនុញ្ញាតគោរពជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះធនធានអវិសលនឹងធ្វើការចែករំលែកតាក់ទងទៅនឹងគន្លឹះខ្លីៗតាក់ទងទៅនឹងការធ្វើកម្មវិធី Word ហើយយើងរក្សាទុកវាជា file PDF អញ្ចឹងតាក់ទងនឹងការ save ទុកជា file PDF នេះគឺវាមានភាពងាយស្រួលក្នុងការ print ឯកសារអញ្ចឹងបើសិនជាយើង print ក្នុង Word វាអាចករណីខ្លះវាអាចអក្សរអីវារត់អញ្ចឹងទៅណាតែបើសិនជាយើង print វានៅក្នុង file PDF អញ្ចឹងអត្ថបទហ្នឹងគឺវាអត់មានការរត់អក្សរទៅណាទៅណីទេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមទៅលើកម្មវិធីរបស់យើងតែម្ដងណាបាទឥឡូវខ្ញុំចូលទៅបើកឯកសារនៅក្នុង file Explorer បាទហើយខ្ញុំទៅរកឯកសារណាមួយដែលជាឯកសាររបស់ខ្ញុំបាទឧទាហរណ៍ថាខ្ញុំបើកកម្មវិធីណាមួយបាទតើតើនឹងកម្មវិធី Word បាទបាទជាងឧទាហរណ៍ខ្ញុំបើកតើតើនឹងការងារស្អីមួយយ៉ាងទៅបាទឧទាហរណ៍ថាពាក្យសុំច្បាប់បាទដោយសារនេះវារត់អក្សរអញ្ចឹងខ្ញុំបិទវាវិញបាទអញ្ចឹងខ្ញុំទៅបើកកម្មវិធីឧទាហរណ៍ថាខ្ញុំយក Word ណាមួយមកកំណត់ហេតុចុះណាបាទខ្ញុំផ្លេចលើវាហើយវានឹងបើកមកបាទនេះគឺជាកម្មវិធី Word ដែលយើងត្រូវការធ្វើការបំលែងវាបាទវាមាន2 page បាទ2ទំព័របាទយើងអាចកែនេះមកបាទឧទាហរណ៍ថានេះខ្ញុំដាក់អញ្ចឹងមកហើយបន្តិចទៀតយើងនឹងធ្វើការsave file ហ្នឹងវាទៅជា file PDF បាទដែលមាន2 page ហ្នឹងឥឡូវខ្ញុំចាប់ផ្ដើមតាក់ទងការ save អញ្ចឹងការ save ទៅជា PDF ដំបូងគឺយើងចុចលើពាក្យ file មកបាទហើយយើងអាចជ្រើសបាទយកពាក្យ save as ហើយយើងជ្រើសទីតាំងដែលយើងត្រូវ save មកឧទាហរណ៍ថាកំណត់ហេតុប្រជុំថវិកា SOS រដ្ឋហ្នឹងយើង save វាទៅជា PDF នេះត្រង់កន្លែង file name នេះគឺជាឈ្មោះរបស់វាបាទហើយ save as style នេះយើងអាចជ្រើសរើសប្រភេទ file ដែលយើងជ្រើសរើសហ្នឹងទៅយើងដាក់វាជា PDF ដាក់ជា PDF មកបាទហើយមួយទៀតគឺយើងត្រូវជ្រើសរើសរកទីតាំងដែលយើងត្រូវដាក់ឧទាហរណ៍ថាខ្ញុំដាក់វានៅលើ desktop ហើយខ្ញុំដូរ file name វាទៅជាកំណត់ហេតុប្រជុំបាទកំណត់ហេតុប្រជុំខ្ញុំដាក់2000ឆ្នាំ2022ចុះណាដើម្បីឲ្យងាយស្រួលចាំអញ្ចឹងយើងអាចចុចពាក្យ save មកបាទអញ្ចឹងឯកសាររបស់យើងគឺវាបាន save ទៅជា file PDF ហើយបាទអញ្ចឹងខ្ញុំបិទឯកសារនេះវិញបាទហើយយើងទៅរកមើលឯកសាររបស់យើងនៅលើ desktop ណាបាទអញ្ចឹងយើងអាចចូលទៅក្នុងនេះតែម្ដងឧទាហរណ៍ខ្ញុំចុចលើនេះក៏បានដើម្បីរកវាហើយយកពាក្យ desktop មកហើយយើងរកនេះគឺជា file PDF ណាកំណត់ហេតុប្រជុំ2022អញ្ចឹងយើងអាចចុចវាមើលមកបាទនេះគឺជា PDF ដែលយើងបាន save វាណាអញ្ចឹងនៅលើអក្សរនេះគឺយើងមិនអាចកែវាបានទេដោយសារយើងបាន save វាជា PDF ហើយឯកសារនេះគឺយើង save បាន2 page បាទទី1តាក់ទងនឹងបញ្ជីវត្តមានហើយមួយទៀតយើងនិយាយអំពីកំណត់ហេតុនៃការប្រជុំបាទអញ្ចឹងវាមាន2 page ណាបាទ2 page អញ្ចឹងតាក់ទងទៅនឹងការ save ឯកសារនេះគឺវាមានភាពងាយស្រួលណាសង្ឃឹមថាអ្នកទាំងអស់គ្នាអាចចេះ save ណាវាអត់មានអីពិបាកទេគ្រាន់តែវាមានលក្ខណៈតិចតួចដែលអ្នក
nè khác còn ọt trẻ ấy còn ai mơ tam nâng tới nâng trẻ vừa nhé mà hay chẳng ở video mới ní sừng cầm thàn nè ngọ cái ní ai trẻ tuổi ngọ cái ní mà môn nâng paper job xôm nè ngọ cái ní ai mơ video hết bất nông cạn đây tại mình toàn subscribe nhưng ai chui subscribe rồi ai chọn cần đăng là mấy tụi bạn nơi miền thay thay nè hay bờ sân gì không cạn đây đại dương subscribe hay nét ngọc này ai chui like rồi có chui share tệ tồn nâng miền đi phòng mà chẳng xôm ở con xôm chấm điệp lìa mà